តោះថ្ងៃនេះខ្យងមើលទៅវាស្រស់ស្រាយហ្មងចាពណ៌វាថ្ងៃហ្នឹងពណ៌ឡើងផ្កាឈូកហ្មងណាចាមើលទៅគួរឲ្យចាប់អារម្មណ៍ណាចាថ្ងៃនេះខ្យងមានអារម្មណ៍ថាខ្ញុំមើលឃើញវាពណ៌ផ្កាឈូកចាប៉ុន្តែអាមួយនេះវារៀងមើលទៅប្រងតែរត់ទេហើយលឿនណាស់ណាចានេះប្រងរត់ហើយចាវារត់ពួនបងប្អូន គ្រាន់តែឃើញខ្ញុំមករត់ពួនបាត់គ្មានមកថតប៉ុន្មានទេហ្នឹងហើយឥឡូវអាមួយនឹងវារត់ពួនហើយអញ្ចឹងឃើញតែកគូតវាទេចាអញ្ចឹងខ្ញុំចាប់អារម្មណ៍ថាឈប់ថតវាខ្ញុំទៅថតអាមួយទៀតនេះស្រស់ស្រាយទាំងពីរហ្មងចុះថ្ងៃនេះចាពេលនេះវាបែបសบายចិត្តហ្នឹងហើយវាដើរចុះដើរឡើងឲ្យខ្ញុំថតវាឃើញខ្ញុំថតប៉ុន្តែមួយនោះអៀនរត់ពួនបាត់ហើយនៅមួយនេះមួយនេះគេគេអត់ដឹងថាខ្ញុំមកថតគេទេនៅគេកំពុងបញ្ចេញសាច់ឲ្យមើលនេះសាច់ខ្ចីហ្នឹងហ្មងណាចាតែមិនមែនសម្រាប់លក់ទេបងប្អូនគាត់ថាថតលេងណាបងប្អូនណាកុំនេះអីគាត់តែមើលទៅបានហើយកុំចង់ញ៉ាំវាវានៅតូចណាស់ហើយអាណិតវាខ្ញុំគ្រាន់តែទុកចង់ឲ្យវាពងឲ្យមើលខ្ញុំចង់ដឹងថាពងវាពណ៌ក្រហមឬក៏ពណ៌សអញ្ចឹងណាព្រោះបានពណ៌សវាល្អព្រោះអីវាខ្ចង់ស្រែសុទ្ធនៅក្នុងប្រទេសកម្ពុជាអញ្ចឹងណាប៉ុន្តែបើសិនជាពងក្រហមហ្នឹងគឺពងគឺខ្យងคล้ายคล้ายហើយចាខ្ញុំសង្ឃឹមថាវានឹងពងសទៅចាស់ព្រោះអីខ្ញុំចង់ដាក់ក្នុងទូនឹងខ្ញុំចង់មើលថាបើវាពងសហើយបើវាញាស់កូនមកកូនវាទូចទូចហ្នឹងណាចង់បានកូនខ្យងពេលពេលកូនដំបូងអញ្ចឹងវាមានពងបានគ្រាប់ហើយវាញាស់កូនបានបានគ្រាប់អីអញ្ចឹងណាគ្រាន់តែជាការចង់ដឹងឯណាចាចិញ្ចឹមហ្នឹងក៏មិនមែនចំបែបខ្នាតអន្តរជាតិអីទេខ្ញុំចាំដាក់ក្នុងទូនឹងគ្រាន់តែមើលវាចាចង់ដឹងវាថាវាមើលមើលទៅវាពងបានប្រមាណក្របហើយពងក្រហមឬក៏ពងសតែប៉ុណ្ណឹងឯងចាបើសិនជាពងវាពងហើយពងសតើវាញាស់នៅពេលណាវាញាស់អញ្ចឹងណាកូនវាមកបែបម៉េចចេះដាក់មានអារម្មណ៍ថាយូរយូរចង់ខ្លាយទៅជាអ្នកស្រាវជ្រាវរឿងខ្យងទៀតទេចាបងប្អូនយូរយូរដឹងចំចងដែរតាដាក់ចំណីចំណុកអីឲ្យវាស៊ីទៅវាវាស៊ីបានអញ្ចឹងណាស្គាល់ចំណីហើយហើយវាក៏វាដូចរើសចំណីដែរវាមិនមែនស្រួលចិញ្ចឹមទេអញ្ចឹងបានអ្នកធ្វើការចិញ្ចឹមខ្យងអីគេសត្វតែជំនាញចាចំណែកខ្ញុំវិញគឺជាលើកដំបូងរបស់ខ្ញុំហើយតែខ្ញុំដាក់ចងនៅក្នុងទូទៅឃើញខ្យងចេះហែលចេះអីចឹងធ្វើឲ្យខ្ញុំសប្បាយចិត្តដែរមិនមែនខ្ញុំនឹងប្រកាសលក់ខ្យងឯណាចាมันមានសមត្ថភាពអីនឹងទេមិនតែមនុស្សយើងតើតារៀនសិក្សាស្វែងយល់ខ្លះពួកអីវាមិនប្រកាសថាថ្ងៃថ្ងៃក្រោយទៅយើងជាអ្នកចិញ្ចឹមខ្យងទេប៉ុន្តែចង់ដឹងវាចាចង់ឃើញវាថាវាមិនដែរហ្នឹងហើយអរគុណសម្រាប់បងប្អូនដែលកំពុងតែទស្សនាចា។